សូមជូនរឿងម្ចាស់ស្រីកំពូលឆ្នាស់ភាគ2វិបុលចុះពីលើម៉ូតូសម្លឹងមើលភូមិគ្រឹះដ៏ធំស្កឹមស្កៃធ្វើពីឈើប្រណិតរលោងស្រិលហើយមានផ្លាកដាក់ថាភូមិគ្រឹះរតនសម្បត្តិពូសុងសម្លឹងមើលអ្នកកំឡោះតោះទៅជួបលោកម្ចាស់នៅលើផ្ទះបាទបុរសចំណាស់ម្នាក់ក្នុងវ័យ50ប្លាយកំពុងអង្គុយអានសៀវភៅក្នុងបន្ទប់ទទួលភ្ញៀវពូសុងនិងវិបុលដើរអោនទៅអង្គុយជិតគាត់គុណម្ចាស់ទៀនបុរសចំណាស់ងើបមើលមុខពូសុងគាត់ញញឹមទុកសៀវភៅលើតុសុងមកពីទទួលក្មួយវិញហើយឬបាទគុណម្ចាស់បុរសចំណាស់ម្នាក់នេះគឺជាលោកសម្បត្តិចៅហ្វាយរបស់ពូសុងគួរស្មារវិបុលតិចនេះហើយបាទក្មួយប្រុសដែលខ្ញុំបាទនិយាយប្រាប់គុណម្ចាស់ទៀនការបើពូណែនាំហើយមីនុបយើងក៏លើកដៃសំពះចាស់ទុំដោយសុភាពជំរាបសួរគុណម្ចាស់ខ្ញុំបាទឈ្មោះវិបុលទៀនខ្ញុំបាទមកទីនេះដើម្បីសុំការងារគុណម្ចាស់ធ្វើដើម្បីចិញ្ចឹមជីវិតត្បិតអីខ្ញុំបាទទីតក្រណាស់ហើយម្ដាយឪពុកក៏ស្លាប់ចោលអស់ទៀតលោកសម្បត្តិញញឹមល្អហើយខ្ញុំមិនចិត្តអាក្រក់ទេឲ្យតែវិបុលជាមនុស្សឧស្សាហ៍ព្យាយាមធ្វើកិច្ចការផ្ទះរបស់ខ្ញុំស្វាគមន៍ក្មួយជានិច្ចវិបុលញញឹមលើកដៃសំពះដោយក្តីរំភើបអរគុណគុណម្ចាស់ណាទៀនដែលមានចិត្តប្រណីដល់ខ្ញុំបាទល្អហើយសុងនាំក្មួយទៅងូតទឹកស្រស់បាយទៅស្អែកចាំចូលធ្វើការបាទគុណម្ចាស់វិបុលសំពះលាលោករតនសម្បត្តិក៏ដើរតាមពូសុងទៅផ្ទះក្បែរវាលស្រែលោកម្ចាស់ធ្វើផ្ទះ10-20 ខ្នងដើម្បីឲ្យកម្មករណាដែលគ្មានផ្ទះឬមកពីឆ្ងាយរស់នៅវិបុលនៅផ្ទះជាមួយពូសុងមីនុបដាក់បងពេជ្រខោអាវលើគ្រែពូសុងញញឹមឯដេកលើគ្រែទៅពូដេកក្រោមមីនុបក្រវីក្បាលអត់ទេពូសម្រានលើចុះក្មួយដេកក្រោមលក់ស្រួលជាងពូសុងងក់ក្បាលតាមចិត្តចុះងូតទឹកទៅពូរកមើលបាយទឹកពីចង្ក្រានបាយមកឲ្យបាទពូយប់ហើយមីនុបដេកអោបរូបថតម្ដាយញញឹមសម្លឹងមើលដួងច័ន្ទដែលអើតតាមបង្អួចអ្នកម៉ែកូននឹងប្រឹងរកលុយដើម្បីទៅទិញដីស្រែយើងវិញដោយអស់កម្លាំងហត់នឿយពេកវិបុលកំឡោះកំសត់ក៏ប្រាស់ខ្លួនដេកលក់ទៅព្រឹកព្រលឹមព្រះអាទិត្យរះចាំងចូលតាមបង្អួចវិបុលងើបញីភ្នែកក្រឡេកមើលម៉ោងនៅលើតុស្រាប់តែអ្នកកំឡោះបើកភ្នែកធំម៉ោង 8លោកពូមីនុបស្ទុះងើបក្រឡេកមើលលើគ្រែឃើញសម្បត្តិមួយច្បាប់ពូឃើញក្មួយអស់កម្លាំងទៅមិនបានដាស់ក្មួយពូទៅធ្វើការមុនហើយក្មួយចាំទៅតាមក្រោយចុះអ្នកកំឡោះស្រវេស្រវាយកសម្លៀកបំពាក់រត់ចូលបន្ទប់ទឹកយ៉ាងលឿនមុជទឹករួចមីនុបក៏រត់វឹងដោយប្រញាប់ពេកយុវៈកំឡោះក៏រត់ទៅបុកនឹងយុវតីម្នាក់កំពុងដើរយកកន្ត្រកម្ហូបសម្ដៅទៅមុខផ្ទះទាំងយុវៈកំឡោះនិងយុវតីក៏ដួលព្រុសទៅលើដីអូយវិបុលសែនភ័យស្ទុះទៅជួយលើកស្រីតូចពេលដែលក្រសែភ្នែកប៉ះគ្នាមីនុបយើងភាំងស្មារតីតែម្ដងមនុស្សលោកឬទេពធីតានេត្រាខ្មៅនិលដូចពេជ្រចរណៃភ្នែកធំមូលក្រឡង់សមនឹងច្រមុះតូចស្រួចបបោមាត់ដូចខ្លែបក្រូចក្រហមព្រឿងដូចស្រទាប់ផ្កាកុលាបកំពុងតែស្លងអារម្មណ៍
ស្រាប់តែស្រីតូចច្រានគេអស់ទំហឹងអ្នកកំឡោះមិនបានទប់ចំហដួលព្រុសទៅលើដីស្រីតូចសម្លក់គេថ្មរត់មិនចាស់មើលមុខក្រោយទៅឬវិបុលស្ទុះងើបអោនក្បាលបន្តិចសុំទោសអ្នកនាងមកពីខ្ញុំប្រញាប់ទៅធ្វើការពេកស្រីតូចមើលនាឡិកាដៃធម្មតាកម្មករនៅទីនេះចូលធ្វើការនៅម៉ោង7គាត់ឯងធ្វើការយឺត1ម៉ោងហើយមីនុបញញឹមបន្តិចបាទមកពីខ្ញុំអស់កម្លាំងពេកទៅគេងជ្រុលបន្តិចស្រីតូចមុខមុំបើគ្រប់គ្នាធ្វើដូចគាត់ឯងអស់កម្លាំងទៅធ្វើការយឺតចុះច្បាប់នៅឯណាកម្មករនៅទីនេះត្រូវគោរពច្បាប់បើអស់កម្លាំងសុំច្បាប់គេមួយព្រឹកគេនឹងគិតលុយឲ្យតាមនឹងចាប់ប្រយោគស្រីតូចក៏ដើរជុំវិញអ្នកកំឡោះមើលពីក្បាលដល់ចុងជើងរួចក៏បន្តប្រយោគហើយរូបរាងស្គមស្គាំងដោយគាត់ឯងអាចធ្វើការនៅទីនេះកើតដែរឬការបើលឺសម្ដីលក់លើយមើងងាយរបស់ស្រីស្រស់អ្នកកំឡោះយើងតបផាំងទៅវិញមនុស្សគេមិនឲ្យមើងងាយសម្បកក្រៅទេមនុស្សមាឌធំធ្វើការបានប៉ុណ្ណាមនុស្សមាឌតូចដូចខ្ញុំបាទក៏ធ្វើការបានប៉ុណ្ណឹងដែរបាត់អីខ្ញុំបាទស្គរមែនកម្លាំងក៏មិនចាញ់មាឌធំដែរខ្ញុំរត់បុកអ្នកនាងប៉ាងមិញនេះមិនទាន់បញ្ជាក់គ្រប់គ្រាន់ទៀតឬបាទការបើលឺសម្ដីសុកសៀតរបស់អ្នកកំឡោះស្រីតូចខាំមាត់គាត់ឯងប្រហើនណាហ៊ាននិយាយអសរោះបែបនេះដាក់យើងដឹងទេថាយើងជាអ្នកណាមីនុបតបវិញមិនដឹងទេបាទត្បិតអីខ្ញុំទៅតែធ្វើការថ្ងៃដំបូងកំពុងតែតឹងសរសៃកដាក់គ្នាសັບតែសម្ដីរបស់លោកសម្បត្តិបន្លឺឡើងមានរឿងអីកូនស្រីស្រស់ក៏លេចឃើញឪពុកនាងក៏រត់ទៅអោបដៃបិតាស្រដីលោកពុកអាគាត់នេះទៅធ្វើការយឺតគ្រាន់តែកូនប្រាប់ច្បាប់ទម្លាប់នៅទីនេះសោះបែរជានិយាយសុកសៀតបញ្ឈឺកូនទៀតលោកសម្បត្តិញញឹមទះស្មាកូនស្រីតិចតិចកុំខឹងវិបុលអីកូនសងបានសុំច្បាប់ឲ្យគេរួចហើយម្យ៉ាងទៀតវិបុលទើបចូលថ្មីមិនទាន់ដឹងពីច្បាប់នៅទីនេះទេវិបុលមកនេះខ្ញុំណែនាំឲ្យស្គាល់កូនស្រីខ្ញុំមីនុបស្រឡាំងកាំងបុកពោះផឹបកូនស្រីលោកចវាយវិវល់ហើយមីនុបសម្រួលអារម្មណ៍ទោះយ៉ាងណាអ្នកកំឡោះកាន់លើភាពត្រឹមត្រូវជានិច្ចវិបុលដើរទៅជិតលោកសម្បត្តិលោកម្ចាស់ញញឹមវិបុលនេះកូនស្រីតែមួយគត់របស់ខ្ញុំសុមាលីនាងជាអ្នកមើលការខុសត្រូវអាហារនិងបាក់ប្រាក់ខែជូនកម្មករមីនុបសានខឹងនឹងការមើលងាយរបស់ស្រីតូចតែអ្នកកំឡោះត្រូវតែទុកកិត្តិយសឲ្យលោកសម្បត្តិទើបវិបុលបង្ខំចិត្តលើកដៃសំពះដោយញញឹមជំរាបសួរបាទសុំអ្នកនាងកុំខឹងខ្ញុំអីត្បិតអីខ្ញុំទើបតែចូលធ្វើការទើបមិនសូវយល់ច្បាស់ពីច្បាប់នៅទីនេះទៀតស្រីឆ្នាស់សុមាលីសម្លក់មីនុបថ្មលោកសម្បត្តិអស់សំណោចវិបុលសុំទោសហើយនៅខឹងពីដល់ណាទៀតវិបុលទៅធ្វើការចោះមីនុបអោនក្បាលបន្តិចបាទកូនម្ចាស់ពេលវិបុលទៅបាត់លោកសម្បត្តិគោះស្មាកូនស្រីហើយកូនមិនទៅផ្សារទេឬពុកឃើញនាងសយឈរចាំកូននៅឡានមុខផ្ទះឯណោះស្រីតូចលើកដៃសំពះលាឪពុកមីងសយរអ៊ូស្រាប់ហើយកូនទៅសិនហើយលោកពុកនិយាយសឹងមិនតាន់ស្រីតូចរត់ទៅវឹងលោកសម្បត្តិក្រវិះក្បាលអស់សំណោចនឹងកូនស្រីសូមរងចាំសន្តាប់ភាគបន្តសូមអរគុណ